មកហើយបងប្អូនយើងមកហើយមកហើយគេមកហើយបងប្អូនណាគេមកហើយបាទស្មាត់សែនស្មាត់សែនដៃគូដៃកង់នេះសមេតបងប្អូនណាអូបាំងពីរមិនមាននៅក្នុងកៅភ្នែកទេប្រិយមិត្តយើងណាបាំងពីរមិនមាននៅក្នុងកៅភ្នែកសមេតទេអូយ បាទប្រិយមិត្តយើងដែលបានទស្សនាបាទជួយបាទចែករំលែក share ឲ្យផងប្រិយមិត្តយើងដែលមានក្រុម share ចូលក្រុមបាល់ទះម្នាក់5 6ក្រុមឥឡូវយើងបន្តទៀតទៅឲ្យចូលថ្នាក់ដមីដាក់ឲ្យស្មាត់ថៃស្មាត់ថៃអូបលេបាត់ហើយមិញមិញនេះបាទស្ដាយបងប្អូនណាបាទមួយបន្ទុកមួយបន្ទុកបាទគូនេះល្អល្អប៉ះស្អាតបាទគូនេះល្អដូចគ្នាបាទឥឡូវយើងបន្តសេវាចេញពី បាទម្ចាស់ផ្ទះបាទខាង4មកហើយមកមែនភ្លឹបមកវេប៉ាសេស៊ីនឲ្យសមេតសមេតយកអូជួយមិនបានបាទស្ដាយចាំងពូលណាបងប្អូនយើងបាទបងប្អូនណាខ្លះដូចគាត់ណាយកមិនបានចាំងពូលចាំងភ្លើងបាទដូចខ្ញុំដែរបាទដូច admin ត្រឡោកបាយដែរបាទយកមិនបានគឺបានដួលបាទលើសេបាទទៅហើយបាទស្ដាយ បាទផ្ទះដៃយ៉ាងកងរំពងតែម្ដងបងប្អូនយើងដែលបានទស្សនាជួយចែករំលែក share ឲ្យផងប្រិយមិត្តណាបាទក៏ក្រោកនៅទូលបង្រោហើយកបេក៏ច្រើនដែរកបេបាទកបេមកអំជាងបាទគូនេះប្រិយមិត្តយើងបន្តទៀតតាក់សំណាញ់បាត់ទៅហើយពីស្មាត់ថៃបាទសេវាចេញពីស្មាត់សែនបាទស្មាត់សែនទៅកាលណាស្មាត់សែនបាទឥឡូវយើងបន្តបាទអ្នកលេងផ្លែបាទសេវាមួយរូបដែរបងប្អូនណា ទៅណែទៅសើបន្ទាន់ផុតពីមាត់បាទស៊ីបាត់ទៅហើយប្រិយមិត្តយើងទូ5ទល់នឹង3ទៅបន្តទៀតលឹបយកបានដាក់ឲ្យឆ្វេងឡងឡង ណែ ចេញក្រៅ បាទចេញក្រៅបាទ បាទបន្ទុកឡើង6បានមកលើខាងស្មាត់សែនហើយនឹងសមេតបាទឃើញថាល្មមលេងបងប្អូនណាល្មមលេងបាទឡងឡងស្រួចស្រួចគូនេះបាទឥឡូវយើងបន្តទៀតអាយ៉ាបាទបងប្អូនយើងដែលបានទស្សនាបាទជួយចែករំលែក share ឲ្យផងបាទឥឡូវនេះអេសចៃមួយសិនបាទឥឡូវយើងតាមដានជាបន្តទៀតត្រៀមត្រៀមលុបចូលថ្នាក់ដាក់ឲ្យឆ្វេងមកសាទៀតមើល បាំងចេញក្រៅ បែករនាំងចេញទៅខាងក្រៅ បាំងចេញក្រៅបាទ រីករាយបន្តចូលថ្នាក់ដេញហើយដេញហើយដាក់ឲ្យសែនសែនដូចបាទហែកជ្រុលឬក៏យ៉ាងណាបាល់មិញហ៎ឬក៏ខុសដៃបាទប្រិយមិត្តយើងបាទមិនងាយឃើញគាត់ចេញលេងទេបាទយូរយូរលេងម្ដងបាទឥឡូវយើងបន្តទៀតសេវាចេញបន្តពីស្មាត់សែនបើការប្រកួតហ្នឹងគឺនៅទូលបង្របងប្អូនណាបាទនៅតារាងបាល់ទះ Super Sport ចូលថ្នាក់លោកទេលោកទេយកបានដាក់ឲ្យស្មាត់ថៃយកបានអោះដាក់ឲ្យស្មាត់សែនអូយពីលើប្រិយមិត្តយើងអូរនាំងពីរមិនមែនជាឧបសគ្គទេបាទល្អពេកហើយ7ទល់នឹង3ទៅជាបន្តលឹបបាទទប់សេវាសែនមិននៅទេ8ធ្វើការដូរលីងប្រិយមិត្តយើង បងប្អូនយើងដែលបានទស្សនាបាទជួយចែករំលែក share ឲ្យផងប្រិយមិត្តយើងមានគ្រប់ share ចូលគ្រប់ទាំងអស់គ្នាបងប្អូនណាបងប្អូននេះហ្នឹងហើយបាទស្មាតថៃស្មាតថៃបាទទូលបង្រនៅឯងបាទគឺគាត់ល្បីខ្លាំងឡើងខ្លាំងបាទនៅម្ដុំម្ដុំទូលបង្របាទឥឡូវនេះសេវាចេញពីគាត់បាទទៅខាងណាសេវាទៅហើយលោតគប់ដូចគ្នាលឹបចូលថ្នាក់សែនដាក់អូសម័យដាក់ឲ្យសែនយកអត់បានទេបាទដួលបាទទៅហើយ ស្ដាយបងប្អូនយើងបាទលើយើងបន្តទៀត8ទល់នឹង3សេវាចេញពីបាទស្មាត់សែនបាទមកខាងណាបងប្អូនប្រិយមិត្តយើងអត់ឆ្លងសំណាញ់ទៀតហើយបងប្អូនយើងបន្តទៀតណាលឹបយកបានពីសមេតដាក់ឲ្យសមេតលើបណែចូលកន្លែងណាទេមិញ មកខ្សែត្រង់ បាទវាយវាយដល់កហើយបាទបាទស្មាត់ឆ្វេងនេះក៏លោតដែរបងប្អូនណាសម្រាប់ខាង4បាទលោតដូចគ្នាបាទសមេតសែននោះក៏លោតដែរបាទលើយើងបន្តទៀតមកខាងណាទៅខាងណៃចូលថ្នាក់យកបានឥឡូវនេះដាក់ឲ្យរ៉ាពីតណែដូចនិយាយអញ្ចឹងបាទលោតដូចគ្នាបងប្អូនយើងលោតដូចគ្នាបាទប្រិយមិត្តយើងបន្តសេវាទៅហើយ ហើហើចូលកញ្ញាមកវេដាក់ឲ្យសមេតអូយ តិចបាត់ហើយបាទទៅឡាតែតបាទសុំទោសមួយពីបាទសមេតបាទបាល់នេះគឺកិច្ចអត់តាន់បាទអោនអត់ផុតបាល់មិញនេះប្រិមត្តយើងបាទមកលឿនតែម្ដងបាទលេងយើងបន្តទៀត8ទល់នឹង3មកហើយសេបាត់ទៅហើយបាទសេវាមកលមូលលមូលបងប្អូនណាស្មាត់សែនបាទស៊ីបាត់ទៅហើយបាទបងប្អូនយើងត share បន្តទៀតប្រិមត្តយើងបាទបងប្អូនយើងដែលបានទស្សនាបាទការប្រកួតក៏ដូចជាវីដេអូនេះណាបាទជួយចែករំលែក share ទាំងអស់គ្នាបាទមានគ្រប់ share ចូលគ្រប់ផងដែរឥឡូវយើងបន្តទៀតចេញក្រៅបាត់ទៅហើយ3ទល់នឹង9បាទឥឡូវនេះដូរសេវាបាទមកខាង4បាទឥឡូវនេះស្មាត់ថៃក៏លូតសេវាមិនសូវចូលឲ្យស្មាត់ឆ្វេងវាយម្ដងហើយហើយនោះបានផលមែនមកវេពីរដងហើយកែមកចូលសិនឥឡូវនេះឱកាសដាក់ឲ្យរ៉ាពី4ទល់នឹង9ប្រិយមិត្តយើងសេវាចេញទៅហើយហើយហើយចូលថ្នាក់មកវេទៀតហើយដាក់ឲ្យសមេតជាប់ណែន ណូសំលេងទាំងដៃទាំងក្មេងទាំងចាស់បាទគ្រប់គ្រងមកខាងម្ចាស់ផ្ទះបាទយ៉ាងពេញទំហឹង5ទល់នឹង9ប្រិមិត្តសមេតចាប់សេវាមិនសូវជាបានល្អទេ បាទសេវាបងអូនប្រុសនេះគឺមិនធម្មតាបាទទៅ2ដងមកវេទាំង2ដងបាទអញ្ចឹងគឺយើងអាចនិយាយបានថាសេវាល្អបាទឥឡូវយើងបន្តទៀតទៅហ่ะទៅទៀតយកបានឥឡូវនេះដាក់ឲ្យស្មាត់សមេត ជាប់ទៀតអាយ៉ាច្រត់ចកេះមើលមុខគ្នាហើយបាទស្មាត់សែនស្មាត់មេតបាទបងប្អូនយើងដែលបានទស្សនាវីដេអូនេះជួយចែករំលែក share ឲ្យផងប្រិយមិត្តយើងបាទឥឡូវយើងបន្តទៀតបន្ទុឡើងដាច់ទៅហើយឥឡូវនេះបាយជាចិត្តតាន់បាទ5ទល់នឹង9ទៅបន្តទៀតយកបានដាក់ឲ្យសែសមេតជះទូលបាំងចេញក្រៅ បាទឥឡូវយើងបន្តចូលថ្នាក់ឆ្វេងដាក់ឲ្យស្មាត់ឆ្វេងយកបានពីសុកហេងដាក់ឲ្យសមេអឺសែនយកបានពីស្មាត់ថៃដាក់ឲ្យស្មាត់ថៃយកបានមួយសាទៀតដាក់ឲ្យឆ្វេងយកអត់បានទេបងប្អូនហើយជក់ចិត្តណាស់ប្រិមិត្តបាទប្រិមិត្តយើងដែលបានទស្សនាជួយ share ចែករំលែកម្នាក់4 5គ្រូផងបងប្អូនណា បាទ6ណា6បាទបងប្អូនយើងអធិស្ឋានណា6 6ទល់នឹង9បាទលើយើងបន្តទៀតចេញក្រៅបាទចោះកដាលល្អបងប្អូនណាបាទចោះកដាលល្អបាទក៏ប៉ុន្តែចេញមកស្រូវបាញ់បាញ់នេះបាទឥឡូវនេះយើងបន្តសេវាចេញពីស្មាត់សែនចូលកញ្ញាំមិននៅទេ បាទទុកមិននៅទេប្រិយមិត្តយើងពុទ្ធទុ10ទល់នឹង6ប្រិយមិត្តយើងដែលបានទស្សនាបាទជួយចែករំលែក share ឲ្យផងបងប្អូនយើងដែលមានក្រុម share ចូលក្រុមទាំងអស់គ្នាបាទឥឡូវយើងបន្តទៀតសេវាចេញពីស្មាត់សែនស្មាត់សែនចូលថ្នាក់រ៉ាពីតដាក់ឲ្យស្មាត់ឆ្វេងយកបានមកតែម្ដងអើយបាទអត់ប៉ាសេនាំតែយូរទេបាទបាទបន្ទុ បាទឥឡូវយើងបន្តទៀតសេវាចេញពីពៅសែន11 6ប្រិយមិត្តដល់បាទឥឡូវយើងបន្តមកខាងណាអុយល្អណាស់មកហើយហើយមកហើយស្មាត់ថៃស្មាត់ថៃអូយបាទប្រិយមិត្តយើងបាទដូចបាទវាយបុកជាងអញ្ចឹងបាទមិញនេះបាទដូចវាយបុកជាងអញ្ចឹងប្រិយមិត្តយើង12ហើយបាទបន្ទុដាច់បាទមួយយួរបាទ6 12ចូលថ្នាក់ដមេលោកអត់អត់លោកទេឆ្វេងស្ដាំស្ដាំស្ដាំជះច្រកបាំងល្អណាស់បាទអូយបាទអែមស្នេហ៍បងប្អូនណាបាទល្អបាទស្មាត់ថៃបាទឥឡូវយកបន្តទៀតចូលថ្នាក់សែនមកវិញអត់មានអ្នកជួយទេអាយ៉ាសេវានេះបងប្អូនណាតាមបដ ாய் ឲ្យស៊ីស៊ីតសិចបាទឥឡូវយកបន្តលទ្ធផលបន្ទុ15ទៅយើងដឹងឥឡូវនេះ7 12តើយកបានដាក់ឲ្យសែនដាច់បាំងតិចអូដល់កហើយប្រិយមិត្តយើង 7ទល់នឹង12ដូបាទសេវាចេញពីបាទមេតសែនបាទសែនមកខាងណាប្រិយមិត្តយើងបន្តទៀតមកខាងណាទៅខាងណីចូលថ្នាក់ឆ្វេងដាក់ឲ្យញាក់មួយឆាច់មកស្ដាំឡុងឡុងវាយយកដៃបាទយកដៃចេញក្រៅសេវាចេញពីខាង4ខាង4ចេញក្រៅបាទរៀងឆ្ងាយបន្តិចហើយ បាទលើដោះដូររោលឲ្យស្មាត់ថៃវាយសេវាវិញឬក៏យ៉ាងណាបាទសេវាស្មាត់ថៃលុតគប់បងប្អូនយើងចូលកញ្ញាំដាក់ឲ្យស្មាត់ថៃទូលពងរអូយកបានទេអត់បានទេចាក់អន្ទង់នេះបាទចាក់អន្ទង់នេះដូចអត់មានល្អិលសោះបងប្អូនណាបាទលូតមកទាំងភ្នែនតែម្ដងបាទប្រិយមិត្តយើងបន្តទៀតបាទគូនេះជក់ចិត្តហើឬក៏ធ្ងន់ ចូលថ្នាក់សែនដាក់ឲ្យសមេតយកបានលោកមកវិញគោះមកវិញបានទៅតែម្ដងសេបាត់8ទល់នឹងចូលចូលចូល8ទល់នឹង12អញគូនេះសួរមានសិទ្ធិទី2ប្រិមិត្តបាទឥឡូវយើងបន្តទៀតបាទចូលថ្នាក់មកវិញអត់ជួយអត់បានទេ 9ទល់នឹង12ប្រិយមិត្តយើងអញយ៉ាងណាចេះ ចេញចេញឲ្យហើយ ទប់មិនជាប់ទេទប់មិនជាប់ទេប្រិយមិត្តយើងបាទឥឡូវយើងបន្តទៀតសេវាចេញពីស្មាត់ឆ្វេងស្មាត់ឆ្វេងហើយហើយចេញក្រៅស្ដាយបាទស្ដាយបងប្អូនណាមួយបន្ទុកមួយបន្ទុកគឺមិនងាយរកបានទេណាបាទសេវាចេញពីសែនបាទរៀងតានតឹងបន្តិចបាទតាមបន្ទុកស្មើគឺខាង4ហូហើយ អូហូយកបានលូកមកវិញផុតដៃយកបានគោះឲ្យទៅហើយបាទឥឡូវយ៉ាងណាយ៉ាងណាយ៉ាងណីបាទឥឡូវនេះចាប់បាល់ដៃមួយចាប់បាល់កវត្តកវីកវត្តបាញ់បាញ់នេះបាទឥឡូវចាំមើលបាល់នេះជូនទៅខាងណាបាទជូនទៅខាងណីប្រិមិត្តបាទឥឡូវយើងចាំមើលសិនតើការដោះស្រាយយ៉ាងណានោះបាទ តែមិញនេះគឺជូនមកខាង4ប្រិយមិត្តណាខាង4បាល់បន្ទុក9ទល់នឹង12ចូលក្រញ៉ាំបាទសមេតមកវេដោយសមេតបាទល្អណាស់បាទឥឡូវនេះចាប់ផ្ដើមហើយបងប្អូនណាចាប់ផ្ដើមក្តៅកកុកហើយគូនេះมันអាចលេងស្រាលបានទេបាទប្រិយមិត្តយើងដែលបានទស្សនាបាទជួយចែករំលែក share ផងបងប្អូនយើងដែលមានគ្រប់បាល់ផ្ទះបាទ share ចូលគ្រប់បាល់ផ្ទះ5 6គ្រប់ទាំងអស់គ្នាបាទអរគុណបាទតាមដានជាបន្ត សេវាចេញពីស្មាត់បាទសែនមកកណាចេញក្រៅបាទ9 12បាទសេវាចេញពីខាងម្ចាស់ផ្ទះចូលថ្នាក់សមេតដាក់ឲ្យសមេតដាច់តិចយោដល់កឲ្យប្រិយមិត្តឲ្យដល់កឲ្យបាទសមេតនេះមកតំហឹងមកតំហឹងមនុស្សចាស់តែម្ដងប្រិយមិត្តយើងដែលបានទស្សនាការប្រកួតបាទនៅរាត្រីនេះបាទជួយចែករំលែក share ផងបងប្អូនណា តាមដានជាបន្តចូលថ្នាក់បាទស្មាត់ស្ដាំដាក់ឲ្យស្មាត់ស្ដាំយកបានឱកាសយកបន្ទុក13បានទេយកបានអូបាទគោះមិញនេះគោះឲ្យតែខ្ពស់គឺដឹងថាគឺដឹងថាអែមស្នេហ៍ហើយបាទតែបាល់នេះកលុកកតុកកឆាហើយបាទបាទមិញនេះបាទឥឡូវ13ទល់នឹង9បាទសេវាជាបន្តពីស្មាត់សែនចូលថ្នាក់ស្ដាំដាក់ឲ្យស្មាត់ថៃ បយកបានដាក់ឲ្យស្មាត់សែនអើយយ៉ាងណាអត់ឆ្លងទេប្រិយមិត្តយើងបាទស្ដាយឱកាសបន្ទុក14ទៅហើយបាទបាញ់បាញ់នេះប្រិយមិត្តណាពីស្មាត់សែនបាទតែធ្វើមិនបានល្អទេបាទរៀងទៀបបន្តិចបាទលើយកមកតោះសេវាចេញពីខាង4ម្ចាស់ផ្ទះ9ទល់នឹង13ដូតើហើយខ្សែត្រង់យកបាន ដាក់ឲ្យស្មាត់មេតទួលបាំងដាក់ឲ្យពីណាដាក់ឲ្យអឺអឺបលែទៅទៀតអូយស្ដាយក្លិនស្ដាយក្លែបស្ដាយផ្ការំដួលអូយស្ដាយបាទបន្ទុតិតក់តិតក់ចិត្តតន់អីហ្នឹងណាបាទបងប្អូនយើងណោះបាទឥឡូវបន្តទៀត13ទល់នឹង9ដូវិញសេវាចេញពីស្មាត់សែន ស្មាត់សែនមកខាងណាទៅខាងណៃស្មាត់សែនចូលថ្នាក់ឡងឡង ដាក់ឲ្យស្មាត់ថៃចូលបាត់ហើយបាទចូលបាត់ហើយបាទបាំងសមេតនោះគ្របចិត្តហើយបាទទៅណាក៏មិនចេញដែររៀងគៀកបាទតាគៀកចាប់ដាក់ហើយបាទចាប់ដាក់កំប៉ុងហើយបាទបងប្អូនយើងដែលបានទស្សនាការប្រកួតចុងសិតនេះបាទជួយ share ផងបាទចែករំលែកទាំងអស់គ្នាលឹបអត់អីលូកមួយប៉ះទេយកបានផុតអត់អីសាច់អត់អត់សាច់ទេអូយបាទរបូតឱកាសសិតបាត់ទៅហើយបាទសម្រាប់ខាង3វ៉ាវឥឡូវទៅហើយទៅហើយដកខុសបាល់បាទ ចេញក្រៅបាទចេញក្រៅ ហេឥឡូវបន្តទៀតមកវិញបោះឲ្យដាមីអូហូយមុំកែងមុំកែងហ្មងមកណាមិននេះបាទបន្តទៀតហើហើចូលកញ្ញាំសមេតដាក់ឲ្យស្មាត់សែនលឹបយកបានអឺហឺអឺហឺយកបានវិញទៀតអត់វិលេទេបាទវិលេខាង4ឱកាសមានទៀតហើយបាទខាង4តែមិនចេះចាប់ឱកាស បាទឥឡូវយើងបន្តឱកាសសិទ្ធជាលើកទី3សេវាចេញពីស្មាត់សែនស្មាត់សែនមកខាងណាប្រិមត្តយើងបាទសេវាជឹបស្អាតណាស់ដាក់ឲ្យស្មាត់ថៃអូហូបាទបច្ចេកទេសល្អបាទមិនសូវមានគូធំចូលថ្នាក់មកវេដាក់ឲ្យស្មាត់សមេតចោបាទខ្សែត្រង់ល្អណាស់ បាទឥឡូវនេះយកជ័យជំនះបាទបានឬក៏មិនបានប្រិមិត្តយើងបាទតាមដានបន្តកោងមកតែម្ដងយកបានដាក់ឲ្យរ៉ាពីតបាទឥឡូវយកបន្តចូលថ្នាក់បាទហេងដាក់ឲ្យសែនតិចទីអស់ហើយប្រិមិត្តយើងបាទលន់ឡើងដឹកតែម្ដងដូចដងទុំអញ្ចឹងចេញក្រៅបាទបន្ទុ10 4ទល់នឹង9ដូឥឡូវយើងបន្តទៀតស៊ីហើយទៅលឿនលឿនបាទសេវាឥឡូវ10ទល់នឹង14អាចមានសិទ្ធទី2ទេបងប្អូនយើងបាទអាចនឹងមានសិទ្ធទី2ទេសេវាជាបន្តពេលស្មាត់ឆ្វេងទៅហើយទៅហើយយកបានដាក់ឲ្យសមេតឡងឡងអូយដល់កកហើយប្រិមត្តអើយ បាទប្រិមិត្តយើងដែលបានទស្សនាបាទជួយចែករំលែកការប្រកួតនេះបាទម្នាក់4 5ក្រុមផងប្រិមិត្តយើងបាទបងប្អូនយើងដែលមានក្រុមបាល់ទះសៀម្នាក់4 5សៀបាទប្រិមិត្តយើងបន្តទៀតមកខាងណាចូលថ្នាក់ដាក់ឲ្យស្មាត់ឆ្វេងស៊ីបាត់ទៅហើយប្រិមិត្តបាទឥឡូវយើងបន្តទៀតប្រិមិត្តលឹបវ៉ាវសេវាល្អដាក់ឲ្យសែននោះ អូយបាទមិនតិចទៀតបានបាទថៃបាទឱកាសសិតច្រើនដងហើយបាទមកខាងណាពីស្មាត់សែនមកហើយផ្លឹបណែយ៉ាងណាចេញក្រៅអោះបន្តទៀតអត់តាន់ទេសេបាត់ទៀត no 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 11ហើយប្រិមត្តយើងណា11 14បាទបងប្អូនយើងបាទឥឡូវ11ហើយណាបាទអត់តាន់លទ្ធផលយ៉ាងណានោះយើងចាំអ៊ុតមើលបាទ15ទើបយើងដឹងអើយខ្ទេចអស់ហើយបាទម្រាមនេះបាទវាយអត់មានលឺស្នូទេបាទបាទយើងតាមដានជាបន្តទៀតហើយហើយឬក៏ធ្ងន់ចូលថ្នាក់ដាក់ឲ្យស្មាត់ថៃអត់ដៃទេ បើជ័យជំនះបានទៅលើស្មាតសែនសមេតដោយបន្ទុ15ទល់នឹង11ខ្ញុំបាទសូភីសូមអរគុណនិងសូមគោរពលាជួបគ្នាការប្រកួតនៅវីដេអូក្រោយ